សួស្តីទាំងអស់គ្នាជួបជាមួយខ្ញុំរាធីយ៍ថ្ងៃនេះខ្ញុំលើកយករឿង Jumanji The Next Level ដែលជាភាគបន្តមួយដែលរឿងនេះនិយាយអំពីដំណើរផ្សងព្រេងដ៏អស្ចារ្យមួយកម្រិតទៀតហើយហើយមានការផ្លាស់ប្ដូរតួអង្គចូលទៅក្នុងពិភពហ្គេមដ៏គួរស្នាក់នេះថែមទៀតផងរឿងនេះនឹងមានការប្រយុទ្ធគ្នាយ៉ាងស្វិតស្វាញហើយមានទីតាំងប្លែកៗជាច្រើនដូចគ្នាដូច្នេះកុំឲ្យខាតពេលយូរយើងចូលមកដល់សាច់រឿងរបស់យើងតែម្ដងតែខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយដាក់កណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូដែលខ្ញុំបង្ហោះទៅមុនគេរឿងរបស់យើងចាប់ផ្ដើមឡើងដោយបេសនីបាទប្រហែលជាអ្នកទាំងអស់គ្នានៅធ្លាប់ស្គាល់គាត់ហើយដែលនាងបានថតរូបមួយរួចផ្ញើទៅកាន់មិត្តភ័ក្ដិផ្សេងទៀតដែលមានដូចជា Spencer, Fridge និង Masa ដែលពួកគេឥឡូវនោះមានរបៀបរស់នៅនិងជីវិតផ្សេងផ្សេងគ្នាលើកលែងតែ Spencer ដែលហាក់ដូចជាមានជីវិតលំបាកជាងគេហើយគាត់មើលទៅហាក់ដូចជាបាក់ទឹកចិត្តណាស់ឥឡូវនេះគាត់កំពុងតែមកលេងគ្រួសាររបស់គាត់ហើយនៅផ្ទះរបស់គាត់មានលោកតារបស់គាត់មួយផងដែរដែលគាត់មានឈ្មោះថា Eddie ទើបតែជាពីជំងឺប្រចាំកាយរបស់គាត់ហើយរស់នៅជាមួយនឹងម្ដាយរបស់ Spencer យប់មួយ Spencer ស្រាប់តែមានការគិតបាក់ចិត្តតាក់ទងនឹងការជួបជុំមិត្តភ័ក្ដិនោះជាពិសេសរឿងបែកបាក់ស្នេហាជាមួយនឹងម៉ាសាថែមទៀតផងដូច្នេះខ្លួនក៏សម្រេចចិត្តទៅយកប្រអប់ដែលបានដាក់កំទេចខូចខាតរបស់ហ្គេម Jumanji ដែលប្រហែលជាគាត់រើសមកទុកកាលពីវគ្គមុនរួចក៏សម្រេចចិត្តចូលទៅក្នុងហ្គេមនោះម្ដងទៀតថ្ងៃបន្ទាប់មិត្តភ័ក្ដិរបស់ Spencer បានមករក Spencer ហើយក៏បានជួបជាមួយលោកតា Eddie និងមិត្តភ័ក្ដិរបស់គាត់ឈ្មោះ Milo អូយគ្រាន់តែឮសូរឈ្មោះគាត់នេះខ្ញុំហៅ Milo ទៅកក់ភ្លាមបាទពួកគេក៏បានដឹងថា Spencer បានចូលទៅក្នុងហ្គេមនោះបាត់ទៅហើយដូច្នេះហើយពួកគេក៏បានគិតថាក្នុងនាមជាមិត្តភក្តិពួកគេត្រូវតែលះបង់ដើម្បីជួយគ្នាទៅវិញទៅមករួចហើយក៏សម្រេចចិត្តចូលទៅក្នុងហ្គេមនោះម្ដងទៀតមនុស្សទាំងអស់គ្នារួមទាំងលោកតា Eddie និង Milo បានចូលទៅក្នុងហ្គេមនោះលើកលែងតែ Bethany ដែលនាងមិនអាចចូលទៅបានឥឡូវនេះពួកគេបានត្រឡប់មកចូលក្នុងព្រៃនៃហ្គេមនេះម្ដងទៀតហើយតែលើកនេះគឺវាខុសប្លែកពីលើកមុនដោយសារតែម៉ាសាម្នាក់ប៉ុណ្ណោះដែលស្ថិតនៅក្នុងអវតារនាងដដែលបើចំពោះពីអវតារនេះបើគ្នាយើងណាដែលជាអ្នកលេងហ្គេមប្រហែលជាស្គាល់ហើយអវតារនឹងមានន័យថាតួតំណាងដែលយើងជ្រើសរើសនៅក្នុងហ្គេមរបស់យើងអញ្ចឹងយើងជុំដល់សាច់រឿងរបស់យើងវិញនិយាយទៅ Freak នឹងគឺគាត់ស្ថិតនៅក្នុងរូបបុរសធាត់កម៉ាប់គួរឲ្យស្រឡាញ់ដែលពូកែខាងមើលផែនទីទៅវិញរីឯលោកតា Eddie ស្ថិតនៅក្នុងខ្លួនរបស់អវតារ Spencer រីឯលោកតា Milo ស្ថិតនៅក្នុងខ្លួនអវតាររបស់ Freak កាលពីវគ្គមុនដែលគាត់នឹងពូកែខាងសិក្សាអំពីសត្វលោកតា Eddie ឌីឌីជាមួយនឹងរឿងដ៏សង្ហានិងភាពវ័យក្មេងរបស់ខ្លួនដោយសារសាច់ដុំរបស់គាត់នឹងធំជាងជើងសសរផ្ទះយើងទៅទៀតតែទោះត្រង់ថាគាត់មិនយល់ពីហ្គេមនេះឡើយរីឯ Milo វិញត្រូវដំរីទឹកហក់មកខាំប៉ុន្តែ Masa ជួយទាន់ Freak ក៏បានព្យាយាមបញ្យល់តាក់ទងនឹងហ្គេមនេះទៅកាន់ពួកគេទាំងអស់គ្នារួចក៏ត្រូវពោះខាំត្របាក់ក្បាលស្លាប់ហើយធ្លាក់ចុះមកវិញបន្តមកពួកគេក៏បន្តដំណើរឡើងជាយន្តហោះទៅជាមួយនឹង Digel ហើយ Digel ក៏បានរាយរាប់តាក់ទងអំពីដំណើរនៃហ្គេមនេះថាជូមានជីឥឡូវទទួលរងគ្រោះយ៉ាងស្ងួតយ៉ាងសាហាវបើសិនជាពួកគេចង់ចាក់ចេញពីហ្គេមនេះបានក្រុមរបស់ពួកគេត្រូវតែដណ្ដើមយកត្បូងវេទមន្តដែលជាប់នៅបន្តោងខ្សែកមួយដែលត្រូវលួចដោយ Jürgen បាទ Jürgen នេះគឺគាត់ជាតួចិត្តអាក្រក់យកមកវិញរួចបង្ហាញទៅព្រះអាទិត្យឲ្យសាច់តាជូមានជីពួកគេនឹងត្រឡប់មករកភាពដើមវិញបាទនេះថាពួកគេនឹងឈ្នះហ្គេមនេះហើយ Digel ក៏បានបង្ហាញចំណុចសំខាន់មួយដែរគាត់និយាយថា Follow the flame to the desert fruit បាទន័យថាតាមរងើកភ្លើងស្វែងរកផ្លែឈើនៅវាលសាច់នេះបើអញ្ចឹងផ្លែឈើនឹងគឺជារបស់សំខាន់ហើយបន្តមក Digel ក៏បានទម្លាក់ពួកគេចុះពីលើយន្តហោះនោះធ្លាក់លើវាលខ្សាច់ត្រឡប់ដប់ជុំមិនទាន់ឈប់ផងនៅវាលខ្សាច់នោះ Fridge ក៏បានមើលឃើញផែនទីរួចក៏ដឹងថាពួកគេនៅកន្លែងគ្រោះថ្នាក់ព្រមនោះសាប់តែមានសត្វអូទ្រីសមួយបានបង្ហាញខ្លួនពួកគេទាំងអស់គ្នាក៏បានសួរតាក់ទងអំពីសត្វនេះទៅកាន់លោកតា Milo ព្រោះគាត់មានជំនាញតាក់ទងនឹងសត្វគណៈនោះផងដែរលោកតា Eddie ដើរទៅដេញសត្វនោះចេញនិយាយទៅលោកតា Milo គឺគាត់និយាយដូចមាត់គាត់នឹងស្អិតជាប់កាវអញ្ចឹងគឺនិយាយយឺតយឺតយកតែមែនទែនតែម្ដងលោកតា Milo បានមានប្រសាសន៍ថាកាលណាមនុស្សធ្វើការវាយប្រហារទៅលើសត្វអូទ្រីសមួយនោះវានឹងវាយបោកមកកាន់មនុស្សវិញភ្លាមនិយាយមិនទាន់ចប់ផងវាក៏បានចាក់ក្បាលរបស់លោកតា Eddie រហូតដល់ស្លាប់អញ្ចឹងគាត់អស់ជីវិតមួយបាត់ទៅហើយបន្តិចក្រោយមកវងសត្វអូទ្រីសដ៏ធំមហិមាបានធ្វើការដេញមករកពួកគេដូចព្យុះផោមខ្សាច់អញ្ចឹងដូច្នេះហើយពួកគេក៏បានរត់រកឡានឡើងជិះហើយក៏រត់រៀងរៀងខ្លួនឡានរបស់ម៉ាសាបានបើករត់រួចក៏ជិះបុកថ្មក្រឡាប់ដូច្នេះហើយលោកតាអេឌីក៏បានជួយពួកគេតរួចក៏បន្តទៅមុខទៀតរីឯសត្វទាំងអស់នៅតែបន្តដេញរត់មកដល់ផ្លូវជ្រោះមួយពួកគេក៏បានជិះត្រឡប់ថយក្រោយវិញហើយបើកយ៉ាងលឿនដើម្បីឆ្លងជ្រោះនោះម្នាក់ម្នាក់ស្រែកបិទមាត់មិនចិត្តនោះទេប៉ុន្តែសំនៀងល្អពួកគេក៏បានរត់រួចខ្លួនហើយមកដល់ច្រាំងម្ខាងទៀតនៅទីនោះពួកគេក៏បានពិនិត្យមើលនៅចំណុចខ្លាំងនិងចំណុចខ្សោយរបស់ពួកគេរៀងៗខ្លួនម្ដងទៀតបានអញ្ចឹងអវតាររបស់លោកតា Eddie ដោយដែលអ្នកទាំងអស់គ្នាបានដឹងហើយគាត់គឺមានតែចំណុចខ្លាំងតែប៉ុណ្ណោះប៉ុន្តែលើកនេះមានបន្ថែមចំណុចខ្សោយមួយទៀតដែលគឺជា Switchblade មកតាមមានថែមចំណុចខ្លាំងមួយទៀតគឺប្រើប្រាស់ដំបងកំណាត់ដូចលីស៊ីឡុង
អវតាររបស់លោកតាមៃឡូថែមចំណុចពិសេសមួយផងដែរដែលវាមានជំនាញខាងអក្សរសាស្ត្រគឺគាត់អាចនិយាយជាមួយសត្វបានរីឯអវតាររបស់ Fridge មានថែមចំណុចខ្លាំងមួយដូចគ្នាគឺធរណីមាត្រពួកគេក៏បន្តដំណើរទៅមុខទៀតដោយ Fridge បានមើលផែនទីហើយនិយាយថាយើងដល់វគ្គបន្ទាប់ហើយហើយលោកតាអេឌីនោះក៏ស្រែកសួរថាថាម៉េចពួកយើងនៅក្នុងហ្គេមរីឯម្នាក់ម្នាក់គិតក្នុងចិត្តថាពួកគេនឹងស្លាប់ហើយបើលោកតាគាត់មិនចេះលេងហ្គេមផងនោះមកដល់ពេលសនីវិញនាងក៏បានមករក Alex ឲ្យជួយនាងឲ្យមកក្នុងហ្គេមដើម្បីជួយមិត្តភក្តិរបស់នាងដូច្នេះហើយពួកគេទាំងពីរក៏បានធ្វើដំណើរមកជាមួយគ្នាឥឡូវនេះកូនរបស់ Masa បានដើរមកដល់ភូមិមួយដែលនៅទីនោះពួកគេបានប្រទះឃើញ Jürgen និងគ្នាគ្នារបស់ពួកគេជាច្រើនទៀតសັບតែមានចៅស្រីម្នាក់បានលេចមុខឡើងលួចកូនសោសម្ងាត់ដើម្បីចាក់យករបស់សំខាន់មួយតែលោកតា Eddie បែរជាចាប់នាងប្រគល់ទៅឲ្យក្រុមមនុស្សចិត្តអាក្រក់នោះទៅវិញ Masa បានមើលឡើងព្រមថានោះគឺជា Spencer ដែលស្ថិតនៅក្នុងខ្លួនរបស់តួអវតារថ្មីមានឈ្មោះថា Ming Fleetfoot ដែលជាកំពូលចៅបន្ទាប់មក Spencer ក៏ត្រូវបានសម្លាប់រួចក៏ធ្លាក់មកម្ដងទៀតទើបមិត្តភក្តិរបស់ពួកគេបានសាកសួរថាតើហេតុអ្វីបានជា Spencer នឹងចូលមកក្នុងហ្គេមនេះបានតាមពិត Spencer នឹងគឺគាត់ចង់ចូលមកតែម្ដងដែលពួកគេមានការខឹងសម្បារយ៉ាងខ្លាំងចំពោះរឿងនេះប៉ុន្តែដល់អស់ជម្រើសក្នុងករណីអាសន្នបែបនេះពួកគេត្រូវតែសហការគ្នាដើម្បីសម្រេចគោលដៅនេះភ្លាមនោះសត្វតែមានសេះស្អាតសៀករោពណ៌ក្រហមម្នាក់ដែលជាអេករបស់លោកតា Eddie បានរត់មករកហើយនាងប្រាប់ថាបងសម្លាញ់ជើងនឹងក្រុមតបរបស់គេនឹងត្រឡប់ទៅជំរំតបរបស់ពួកគេវិញនៅទីនោះពួកគេនឹងជួបជាមួយនឹង Brother Kababik ហើយដោះដូរគុជវេទមន្តនោះបន្តមកតបដល់ច្រើននឹងកាត់ឡើងបងត្រូវតែយកគុជនោះឲ្យបានមុនរឿងនេះកាត់ឡើងមានតែបងទេដែលជាក្តីសង្ឃឹមរបស់អូនមើលថើបមួយមើលដូច្នេះអូនត្រូវទៅហើយមុននឹង Switch Blade ដឹងថាបងមកជួបអូនបាទសង្ឃឹមថាអ្នកទាំងអស់គ្នាមិនសាច់នឹងសំឡេងនេះបន្ទាប់ពីនោះម៉ាសាបានចាត់ទុកស្ត្រីនេះថាជា Flame រួចហើយនាងក៏បានដើរតាមស្ត្រីនោះដើម្បីទៅរក Desert Fruit រីឯ Spencer បានទៅលួចអូតដើម្បីធ្វើដំណើរទៅបន្តទៀតនៅកន្លែងយកផ្លែឈើនោះម៉ាសាបានប្រើសមត្ថភាពរបស់នាងហក់ទៅបេះផ្លែឈើនោះបានដោយជោគជ័យរួចក៏ធ្លាក់ទៅក្នុងទឹកបបៃតង Fridge ក៏បានចុះចូលទៅជួយនាងនៅក្នុងទឹកនោះហើយឡើងមកលើគោកវិញពួកគេក៏បានទុះខ្ទាតចេញពីគ្នាហើយទើបដឹងថាពួកគេគឺបដូររាងកាយគ្នាហើយពេលបដូរបានរាងកាយនេះ Fridge មានការសប្បាយចិត្តជាខ្លាំងហើយក៏បានហក់លោតពេញកន្លែងនោះទាំងអស់បន្ទាប់មក Fridge ក៏បានហក់លោតទៅលើដើមឈើនោះម្ដងទៀតបណ្ដាលឲ្យធ្លាក់ចុះក្នុងទឹកបន្ទាប់មក Masa ក៏បានចុះទៅជួយរួចពួកគេក៏បានបដូររាងកាយគ្នាម្ដងទៀតដែលត្រឡប់មកដូចដើមវិញបន្ទាប់មកពួកគេដឹងថាទឹកពណ៌បៃតងនេះមានសមត្ថភាពក្នុងការបដូរតួអង្គបានបានន័យថាបដូររាងកាយរវាងអវតារផ្សេងៗនឹងឲ្យមកដូចដើមវិញរីឯ Spencer បានលួចគាត់ទ្វីចូលទៅលួចសត្វអូតលោកតាមៃឡូជាអ្នកនិយាយជាមួយសត្វអូតព្រោះគាត់ចេះភាសាសត្វរីឯលោកតា Eddie វិញបែរជាវាយមនុស្សរហូតដល់40នាក់ដោយគ្មានហេតុផលនៅខាងក្រៅហើយធ្វើឲ្យ Switch Blade តាមមកទាន់រួចក៏ដេញតាមវាយប្រហារបាននិយាយទៅ Switch Blade នឹងគឺជាចំណុចខ្សោយរបស់លោកតា Eddie បាទប៉ុន្តែពួកគេក៏បានរត់ចេញមកក្រៅក្រុងទាន់តែបុរសម្នាក់នោះក៏បានបាញ់គ្រាប់ផ្លោកមកត្រូវពួកគេស្លាប់ទាំងអស់ដូច្នេះពួកគេគ្រប់គ្នាបានបាត់បង់ជីវិតអស់ម្នាក់មួយទៀតហើយឥឡូវនេះក្រុមរបស់ពួកគេបន្តដំណើរមកជាមួយនឹងសត្វអូតនៅលើវាលខ្សាច់ដ៏ធំធេងរីឯលោកតា Eddie និងMilo បានទាស់សម្ដីគ្នារួចវាយគ្នាប៉ុន្តែធ្វើឲ្យលោកតា Milo បាត់បង់ជីវិតអស់មួយទៀតហើយពួកគេក៏បន្តដំណើរទៅមុខទៀតរួចក៏ដល់ចន្លងភ្នំមួយដែលមានស្ពានយោលហោះជាច្រើន Fridge ក៏បានបញ្ចេញសមត្ថភាពធរណីមាត្ររបស់ខ្លួននាំឲ្យពួកគេធ្វើដំណើរតាមផ្លូវដែលត្រឹមត្រូវលោកតា Eddie បានឡើងទៅមុនគេហើយគាត់ប្រាប់ថាគ្មានអ្វីគួរឲ្យបារម្ភនោះឡើយមួយសន្ទុះក្រោយមកសំឡេងហ្គេមក៏បានចាប់ផ្ដើមឡើងស្ពានទាំងអស់ក៏ចាប់ផ្ដើមមានចលនាពួកគេក៏បន្តដំណើរចុះតាមពីខាងក្រោយនោះប៉ុន្តែវាមិនមានភាពងាយស្រួលនោះទេព្រោះវាមើលទៅមានគ្រោះថ្នាក់ខ្លាំងណាស់ធ្វើដំណើរតាមស្ពានយោនេះមិនបានប្រមាណផងក៏សត្វតែមានវងសត្វស្វាជាច្រើនបានចុះមកធ្វើការវាប្រហារដល់ពួកគេលោកតា Fridge បាននិយាយមួយមួយថានេះជាអំបោសត្វស្វាដែលកាចសាហាវដូច្នេះពួកយើងត្រូវតែរត់បន្តមកពួកគេក៏បន្តរត់ហក់ឡើងតាមស្ពាននីមួយៗនោះរីឯវងសត្វស្វាវិញកំពុងតែបន្តការដេញយ៉ាងកំរោលហើយមានគ្នាយ៉ាងច្រើនដល់រាប់មិនអស់ម៉ាសាបានធ្វើការហក់ចុះខុសស្ពានដូច្នេះហើយនាងត្រូវបានសត្វស្វាមួយធ្វើការវាប្រហារមកលើនាងដែលធ្វើឲ្យនាងបាត់បង់ជីវិត Spencer ត្រូវបានស្វាវាប្រហារដូចគ្នារួចហើយក៏បានធ្វើឲ្យគាត់ធ្លាក់ពីលើស្ពាននោះតែស្វាមួយបានចាប់ជើងរបស់គាត់ជាប់ខណៈពេលនោះម៉ាសាក៏បានធ្លាក់ពីលើមេឃវិញហើយចាប់ដាំតោងស្ពានមួយជាប់ដូចគ្នាលោកតា Eddie ក៏បានហក់ចុះមកជួយ Spencerតាន់ពេលវេលាកំឡុងពេលដែលសត្វស្វានោះកំពុងតែធ្វើការវាយប្រហារឥឡូវនេះពីរអ្នកចៅនឹងតាកំពុងតែនៅចំកណ្ដាលស្ពានមួយដែលរំពាត់ដោយសត្វស្វាទាំងអស់លោកតា Eddie បានធ្វើការយន្តយកស្ពានឡើងលើលុបដែលបណ្ដាលឲ្យ Spencer នឹងធ្លាក់ចុះពីលើស្ពានម្ដងទៀតមកដល់កន្លែងរបស់ Masa នៅទីនោះពួកគេដឹងថាម្នាក់ៗនៅសល់ជីវិតតែមួយទេរួចហើយពួកគេត្រូវតែប្រយ័ត្នបន្ទាប់មកពួកគេក៏បន្តដំណើរទៅមុខទៀតដោយសេចក្តីក្លាហានដូច្នេះហើយអ្នកទាំងពីរក៏បានមកដល់ត្រើយសុវត្ថិភាពរីឯអ្នកខាងក្រោយកំពុងតែត្រូវស្វាដេញទាំងអស់គ្នាឌីយ៉ាតូ
ដែលរហូតដល់បាសសក់តែម្ដងលោកតាអេឌីក៏លេខឃើញសត្វស្វាច្រើនពេកគាត់ក៏សម្រេចចិត្តកាត់ផ្ដាច់ស្ពាននោះដើម្បីឲ្យពួកគេទាំងអស់មានសុខភាពវិញហើយឡើងមកដល់ត្រៃម្ខាងទៀតស្វាទាំងអស់ក៏នៅតែលោតតាមពួកគេដដែលប៉ុន្តែភ្លាមនោះអាឡិចបានជិះសេះខ្មៅចេញមកបណ្ដាលឲ្យវងស្វាទាំងអស់រត់ផ្អើលទៅវិញបន្ទាប់មកពួកគេក៏ដឹងថាបេសានីគឺជាតួអង្គសេះខ្មៅនេះឯងបានប្រហែលជាអស់ជំនឿហើយបានបេសានីក៏សម្រេចចិត្តយកអវតារជាប្រភេទសេះវិញដើម្បីជួយមិត្តភ័ក្តិរបស់គាត់ឥឡូវពួកគេបានជួបជុំគ្នារីឯលោកតាអេឌីនិងម៉ៃឡូក៏បានត្រូវគ្នាវិញដែរព្រោះពួកគាត់គិតថាគ្មានអ្វីល្អជាងទំនាក់ទំនងរវាងមិត្តភ័ក្តិទេដូច្នេះហើយមានរឿងអីយើងមិនត្រូវខឹងគ្នាឡើយយើងគួរតែផ្សះផ្សាគ្នាវិញពួកគេក៏បន្តដំណើរទៅកាន់វគ្គចុងក្រោយប៉ុន្តែ Fridge បានត្អូញត្អែថាយាយតោលោកតាអេឌីនិងម៉ៃឡូមិនស័ក្តិសមនៅក្នុងអវតារទាំងពីរនេះទេលោកតាអេឌីនឹងអាងតែមានកម្លាំងបង្កជម្លោះជាមួយមនុស្សជាច្រើនម្ដងពួកយើងរងគ្រោះអស់ជីវិតម្នាក់មួយហើយលោកតាម៉ៃឡូនិយាយយឺតយឺតរកអ្វីផ្ទឹមគ្មានទម្រាំតែគាត់និយាយរួចនឹងពួកយើងស្លាប់បាត់អស់ទៅហើយព្រមនោះហ្វ្រីកក៏បានផ្ញើគូធ្លាក់ទៅខាងក្រោយរួចក៏ឃើញទឹកពណ៌បៃតងនោះដែលអាចជួយឲ្យពួកគេបដូរអវតារឲ្យបានដូចដើមវិញដូច្នេះហើយពួកគេទាំង5នាក់នោះដែលមានអវតារមិនត្រឹមត្រូវក៏សម្រេចចិត្តហក់ចូលទៅក្នុងទឹកពណ៌បៃតងនោះពេលងើបចេញមកវិញពួកគេក៏ត្រឡប់ដូចដើមវិញអញ្ចឹងមានន័យថាតួអង្គនីមួយៗនឹងគាត់បានចូលមកក្នុងខ្លួនរបស់គាត់កាលពីវគ្គមុនវិញអស់ហើយដូចជា Spencer នឹងត្រឡប់មកជា Dr. Bravestone វិញហើយរីឯអ្នកផ្សេងទៀតក៏ដូចគ្នាចំពោះលោកតា Eddie ត្រឡប់ចូលខ្លួនរបស់អវតារចោស្រីរីឯលោកតា Milo ត្រឡប់ទៅជាសេះខ្មៅនោះវិញពួកគេក៏មកអង្គុយក្នុងរូងភ្នំអាំងភ្លើងបន្តិចហើយក៏ដឹងថាលោកតាអេឌីនិងម៉ៃឡូទៅបានក្រុមពួកចិត្តអាក្រក់ចាប់ខ្លួនយកទៅកំពូលភ្នំតកោះហើយឥឡូវពួកគេក៏បានបែងចែកផ្លូវគ្នាដើម្បីទៅជួយលោកតាទាំងពីរនោះហើយក៏បានដឹងថាគេម្នាក់ម្នាក់នៅសល់ជីវិតមួយទេដូច្នេះត្រូវតែប្រុងប្រយ័ត្នបន្តិចអាឡិចបេសានីនិង Fridge បានបន្លំខ្លួនចូលតាមទ្វារធំហើយក្រុមតាហ៊ីនក៏បានចាប់អារម្មណ៍ទៅលើបេសានីនិង Fridge ហើយសួរពួកគេថាតើពួកគេគឺជា Brother Kababik ឬដែលមិនដឹងឆ្លើយយ៉ាងម៉េចពួកគេក៏បានឆ្លើយថាមែនហើយរួចពួកគេទាំងពីរក៏ត្រូវបានទទួលស្វាគមន៍យ៉ាងកក់ក្ដៅមកដល់ Spencer និង Massa ពួកគេបានឡើងតាមភ្នំយ៉ាងខ្ពស់រួចក៏ឆ្លៀតសួរគ្នាទាក់ទងនឹងរឿងបែកបាក់ពួកគេទាំងពីរ Spencer និយាយថាដោយសារតែគាត់នឹងគិតថា Massa មានការសប្បាយរីទោះគ្មានគាត់នៅក្បែរក៏ដោយតែនាងតបទៅវិញថាតាមពិត Spencer គឺជាអ្នកដែលធ្វើឲ្យនាងសប្បាយដោយរាល់ថ្ងៃនឹងឯងទើបពួកគេដឹងថាតាមពិតពួកគេម្នាក់ម្នាក់ត្រូវការគ្នាទៅវិញទៅមកសោះអញ្ចឹងជប់ស្វីត្រឹមនឹងសិនពួកគេទាំងពីរនាក់នឹងក៏ត្រូវតែមកជួយលោកតាអេឌីសិនតែទៅបានក្រុមទាហានវាឆ្មក់ពួកគេក៏សហការគ្នាវាទាហាននោះសន្លប់ហើយក៏ស្រាប់តែមកស្វីតបន្តទៀតកម្មភាពអញ្ចឹងឯងនៅឆ្លៀតធ្វើអញ្ចឹងបានទៀតបាទតែទៅលោកតាអេឌីនឹងក៏ហៅឲ្យមកជួយហើយបើកទ្វារគាត់នឹងចេញលោកតាអេឌីនឹងបន្តហក់ចុះមកលួចត្បូងវេទមន្តនោះតែដឹងថាត្បូងនោះត្រូវបានគេយកបាត់ទៅហើយរីឯអាឡិចវិញបានចូលមកជួយលោកតាម៉ៃឡូតែត្រូវបានកលឹះយន់នោះសម្លាប់រហូតដល់ទៅ2ដងដូច្នេះគាត់នៅសល់តែជីវិតមួយទេទើបគាត់ទទួលបានជោគជ័យជួយលោកតានោះបានសម្រេច Fridge និង Bethany ត្រូវបានទៅហៀននាំមកជួបតួចិត្តអាក្រក់ឈ្មោះ Jurgen ដែលកំពុងតែពាក់ខ្សែកមានត្បូងវេទមន្តនោះ Jurgen ក៏និយាយពីគោលបំណងរបស់ពួកគេក្នុងការបង្រួបបង្រួមតបហើយវាដណ្ដើមពិភពលោកទាំងមូលហើយក៏សួរថាអេណាប្អូនស្រីរបស់ពួកគេដែលត្រូវរៀបការជាមួយខ្លួននោះFridge និង Bethany មិញមៀងមិនដឹងឆ្លើយយ៉ាងម៉េចទេព្រោះមិនដឹងថាគាត់កំពុងតែនិយាយអំពីអ្វីហើយក៏ត្រូវបាន Jurgen នឹងខឹងបំរុងសម្លាប់ប៉ុន្តែ Massa ក៏បានចេញមុខមកហើយស្រែកថានាងគឺជាកូនក្រមុំតែក្រុមរបស់ Jurgen នឹងបានទទួលសារថាក្រុមរបស់ Brother Kababik បានពញ្ញាពេលធ្វើដំណើរហើយពួកគេទាំងអស់គ្នាក៏បានដឹងការពិតហើយក៏បានចាប់ក្រុមរបស់ Massa តែ Spencer បានចេញមកធ្វើការវាយប្រហារតន់ហើយ Massa ក៏បានហក់មុខដណ្ដើមត្បូងពេជ្រតែត្រូវបរោះកំណាយនោះវាយប្រហារ Spencer ក៏ហក់មុខវាយបរោះនោះដែរប៉ុន្តែនោះពិតជាមានកម្លាំងខ្លាំងមែនចាប់បោះ Spencer ខ្ទាត10ម៉ែត្ររួចក៏បែក Desert Fruit តែ Jurgen បង្ហាញសកម្មភាពថាគាត់នឹងខ្លាចផ្លែឈើនោះរួចក៏ដើរចេញអញ្ចឹងបរិមាធំនោះគឺគាត់ខ្លាចផ្លែឈើនឹងឯងរួចក៏គាត់បញ្ជាឲ្យគ្នាគ្នារបស់គាត់នឹងសម្លាប់ពួកគេចោលទាំងអស់ Fish ក៏បានព្យាយាមយកអាវុធចេញពីកាតាបរបស់គាត់រួចក៏បានឃើញមញេចាក់បាត់ចម្រៀងហើយក៏បានចាក់ដូច្នេះហើយ Massa ក៏បានបញ្ចេញក្បាច់គុណរំរបស់នាងធ្វើការវាយប្រហារទៅលើក្រុមរបស់ពួកចិត្តអាក្រក់នោះយ៉ាងសាហាវ Spencer ក៏បានរត់តាម Jurgen ដែលនឹងជិះពងហោះយ៉ាងធំមួយហោះចេញទៅប៉ុន្តែ Spencer ក៏បានហក់ចាប់ខ្សែនោះជាប់រីឯអ្នកនៅក្នុងនោះវិញក៏ពុំតែវាយប្រហារគ្នាយ៉ាងមមាញឹកភ្លាមនោះ Massa ក៏បានចាប់ដំបងកំណាត់ហើយបញ្ចេញក្បាច់គុណរបស់នាងដូចលីសេឡុងដោយការវាយប្រហារទៅលើក្រុមរស់ចិត្តអាក្រក់នោះឲ្យដួលសន្លប់ច្រើនអ្នកណាស់បន្ទាប់មកពួកគេក៏បានរត់មកជួយ Spencer តែកំឡុងពេលឡើងទៅកាន់ពងយ៉ាក់នោះខ្សែក៏បានទាញវាត់ឲ្យដុំឈើនោះបុកត្រូវម៉ាស៊ីនម្ខាងនៃពងនោះបណ្ដាលឲ្យវាផ្ទុះហើយវានឹងធ្វើដំណើររញ៉េរញ៉ៃ Spencer ក៏បានឡើងទៅលើនោះដោយជោគជ័យហើយក៏បានធ្វើការវាយប្រហារគ្នាជាមួយនឹង Jurgen ដែលមានកម្លាំងមហិមារីឯពងនោះក៏បានហោះបុកអាគារផ្ទុះភ្លើងដោយភ្នែកបន្ទោ Spencer នឹងថាគាត់មិនអាចវាយឈ្នះបុរសនោះបានឡើយដូច្នេះហើយគាត់ក៏បានព្យាយាមយក Desert Fruit មកដាក់ចំទ្រូងរបស់បុរសម្នាក់នោះដែលធ្វើឲ្យគាត់នឹងខ្សោយលែងមានកម្លាំងព្រោះវាជាចំណុចខ្សោយរបស់គាត់នេះឯងភ្លាមនោះបុរសនោះក៏បានធ្លាក់ចុះមកខាងក្រោមប៉ុន្តែ Spencer ក៏បានហ
ក់ចុះមកតាមដើម្បីដណ្ដើមយកបន្តោងវេទមន្តនោះតែគាត់ត្រូវធ្លាក់ដូចគ្នាដូច្នេះឥឡូវនេះគាត់កំពុងតែកាន់ខ្សែពួរយ៉ាងវែងនោះមិនដឹងថាធ្វើយ៉ាងម៉េចទៀតទេលោកតាអេឌីបានជិះលោកតាម៉ៃឡូបំរុងនឹងលោតចុះពីលើស្ពានរីឯអ្នកដតេឆ្ងល់ថាហេតុអីក៏គាត់ជិះសេះទៅបែបហ្នឹងព្រាមនោះលោកតាម៉ៃឡូក៏បានហក់ចុះពីលើស្ពានហើយបញ្ចេញស្លាបហោះទៅរក Spencer ចាប់កាន់ត្បូងនោះយកទៅបង្ហាញពីលើព្រះអាទិត្យហើយស្រែកថាជូមិនជីបន្តមកអ្វីៗទាំងអស់ក៏ត្រឡប់មករកភាពដើមវិញហើយស្រស់បំព្រងដូចមុនអញ្ចឹងគ្រប់គ្នាមានការសប្បាយចិត្តជាខ្លាំងហើយក៏ដល់ពេលដែលពួកគេត្រឡប់ទៅវិញដូចគ្នាលើកលែងតែលោកតាម៉ៃឡូដែលគាត់សម្រេចចិត្តនៅក្នុងហ្គេមនេះព្រោះគាត់អាចហោះហើរមានសេរីភាពបាននៅទីនេះដូច្នេះគាត់ក៏ហោះចេញទៅឆ្ងាយហើយសប្បាយរីករាយនឹងជីវិតរបស់គាត់ពួកគេម្នាក់ៗសោកស្ដាយដែរតែធ្វើម៉េចនេះជាជំនឿរបស់គាត់ទៅហើយដូច្នេះហើយពួកគេគ្រប់គ្នាក៏សម្រេចចិត្តត្រឡប់មកកាន់ភពផែនដីវិញដោយសុវត្ថិភាពក្រោយពីត្រឡប់ចេញពីហ្គេមវិញលោកតាអេឌីបានរៀនលេងវីដេអូហ្គេមហើយគាត់ក៏បានមកលេងតូបចាស់របស់មិត្តភក្តិគាត់មិត្តភក្តិ Spencer ក៏បានជួបជុំគ្នាយ៉ាងសប្បាយរីករាយផងដែរហើយមកដល់ផ្ទះរបស់ Spencer វិញម្ដាយរបស់ Spencer បានជួលជាងឲ្យមកពិនិត្យម៉ាស៊ីនតែជាងនោះបែរជាចាប់អារម្មណ៍ទៅនឹងប្រអប់ហ្គេមនោះទៅវិញមួយសន្ទុះក្រោយមកសัตว์អូស្ទិសជាច្រើនបានរត់កាត់មុខហាងដែលធ្វើឲ្យគ្រប់គ្នាមានការស្លន់ស្លោអញ្ចឹងរឿងនេះគឺចាប់ត្រឹមតែប៉ុណ្នេះតើអ្នកទាំងអស់គ្នាគិតថានឹងមានភាគតដែរឬទេបើមានមែនសាច់រឿងវាមិនដឹងជាល្អយ៉ាងណាទេអញ្ចឹងអ្នកទាំងអស់គ្នាអាចខមមិនម្នាក់មួយបានថាតើបើសិនជាមានវគ្គតវិញតើសាច់រឿងរបស់វានោះល្អមើលឬមួយក៏អត់ហើយចំពោះវគ្គនេះអ្នកទាំងអស់គ្នាអាចឲ្យពិន្ទុវាបានតើវាល្អមើលកម្រិតណាអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច Like Share និង Comment ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណសូមជម្រាបលា